សួស្តីនិងសូមជម្រាបសួរពុកម៉ែបងប្អូនអ៊ំពូមីងទាំងអស់គ្នាថ្ងៃនេះផងដែរនាងខ្ញុំសូមលើកយកអំពីរុក្ខជាតិមួយប្រភេទមកផុសបង្ហាញចែកជូនដល់ពុកម៉ែបងប្អូនឲ្យបានស្គាល់ហើយក៏ដឹងអំពីអត្ថប្រយោជន៍របស់វាផងដែររុក្ខជាតិមួយប្រភេទនេះគឺមានឈ្មោះថាស្នាយបើមើលតាមវចនានុក្រមរបស់សម្ដេចសង្ឃជួនណាតស្នាយគឺជាឈ្មោះឈើមួយប្រភេទស្លឹកច្រាញមែកកន្ទ្រៀងមានជួរសស្អិតសម្បកស្វិតបុកស្ងោរធ្វើជាក្រដាសសាច់ក្រាស់បានឧទាហរណ៍ក្រដាសស្នាយល្អជាងក្រដាសល្វាដីស្នាយគឺជាចលព្រឹកមួយប្រភេទដែលមានមែកធាងក្រវិចក្រវៀនមានកម្ពស់ប្រហែល2ទៅ6ម៉ែត្រច្រើនមានដុះនៅតាមដីវាលព្រៃកំពតឬក៏តាមភ្លឺស្រែជាដើមជារុក្ខជាតិដែលដុះដោយឯងមិនមានអ្នកដាំនោះឡើយដើមរបស់វាមានថ្នាំងច្រើនជុំវិញដើមសម្បកមានពណ៌ប្រផេះស្រាលសាច់សម្បកស្ដើងរដិបរដប់បន្តិចមែកបែកជាបន្ទះស្ដើងហើយមានជួរពណ៌សស្នាយមានស្លឹកតូលដុះឆ្លាស់មានទំហំតូចមានពណ៌បៃតងស្លឹកមានសន្តានក្រាស់ហើយស្រួយផ្ទៃស្លឹកមានលក្ខណៈគោក្រៀតមានរាងជាពងក្រពើគល់ស្លឹករាងជោមស្រួចនៅគែមស្លឹកមានធ្មេញរណាចាស់សម័យមុនច្រើនតែយកស្លឹករបស់វាមកដោះធ្មេញធ្វើឲ្យធ្មេញសឬក៏ប្រើប្រាស់ដើម្បីខាត់តុកទូនិងគ្រឿងសម្ភារៈផ្សេងដើម្បីឲ្យមានភាពរលោងផងដែរផ្កាស្នាយជាផ្កាតូលតែច្រើនរីកជាចង្កោមដែលលូតចេញនៅតាមប្រគាបស្លឹកនៃចុងមែកមានពណ៌សលាយលឿងហើយក៏មានផ្កាញីឈ្មោលរីកនៅក្នុងទងផ្សេងគ្នាផងដែរផ្លែស្នាយមានរាងជាពងក្រពើទំហំប្រហែល 0.5 សង់ទីម៉ែត្រហើយមានគ្រាប់តូចផ្លែស្នាយនៅពេលទុំប្រែទៅជាពណ៌លឿងមានរសជាតិផ្អែមលាយល្វីងបន្តិចអាចបរិភោគបានប៉ុន្តែក្នុងបរិមាណសមល្មមចំពោះរុក្ខជាតិស្នាយនេះផងដែរយើងក៏អាចដាំដើម្បីធ្វើជាការលម្អតុបតែងតាមសួនឬក៏ដាំដើម្បីកាត់ធ្វើជារូបសត្វនានាបានផងដែរហើយមិនត្រឹមតែប៉ុណ្ណោះក៏មានគ្រូខាងឱសថបុរាណជាច្រើនតែងតែយករុក្ខជាតិមួយប្រភេទនេះធ្វើជាឱសថដើម្បីព្យាបាលជំងឺបានច្រើនមុខទៀតផងយើងអាចយករុក្ខជាតិទាំងមូលដើម្បីស្ងោរផឹកសម្រាប់ព្យាបាលជំងឺរាគនិងព្យាបាលរបួសឫសរបស់វាយើងក៏អាចយកទៅឆុងផឹកឬក៏ស្ងោរដើម្បីព្យាបាលជំងឺក្អកព្យាបាលរបេងព្យាបាលដំបៅព្យាបាលពឹសនិងព្យាបាលហើមរីឯស្លឹករបស់វាយើងក៏អាចមានប្រសិទ្ធភាពដើម្បីព្យាបាលជំងឺភ្នែកបានផងដែរមែករបស់វាយើងអាចឆុងផឹកដើម្បីព្យាបាលជំងឺទាកនិងធ្វើជាថ្នាំបៀមសម្រាប់ពលមាត់ព្យាបាលជំងឺឈឺបំពង់កហើយយើងក៏អាចប្រើធ្វើជាថ្នាំព្យាបាលជំងឺគ្រុនចាញ់និងប្រឆាំងវីរុសនិងប្រឆាំងជំងឺមហារីកបានផងដែរសម្បកដើមស្នាយមានអត្ថប្រយោជន៍ជាច្រើនដូចជាជួយធ្វើជាថ្នាំសម្លាប់មេរោគជួយព្យាបាលជំងឺសត្វល្អិតក្រោមស្បែកធ្វើជាថ្នាំពៅរាងកាយជួយព្យាបាលរោគរដូងបាតជួយព្យាបាលអាឡែស៊ីច្រមុះជួយព្យាបាលជំងឺគ្រុនក្តៅជួយបណ្ដេញជាតិពុលនៅក្នុងខ្លួនជួយព្យាបាលជំងឺរោគរាគជួយព្យាបាលជំងឺសើស្បែកចំពោះកម្រិតប្រើប្រាស់វិញយើងអាចយកពី20ទៅ30ក្រាមដើម្បីដាំទឹកផឹកក្នុងមួយថ្ងៃសម្បកឫសយើងក៏អាចប្រើធ្វើជាថ្នាំដើម្បីពៅកម្លាំងឬក៏ថ្នាំដើម្បីព្យាបាលរបួសផ្សេងបានផងដែរដោយយើងយកសម្បកឫសដែលហាលស្ងួតចំនួន15ក្រាមទៅ20ក្រាមដើម្បីដាំទឹកផឹកក្នុងមួយថ្ងៃមែកស្រស់ជួយធ្វើឲ្យធ្មេញរឹងមាំការពារជំងឺពុកធ្មេញការពារការឈឺធ្មេញដោយយើងយកមែកស្រស់ចំនួន20ក្រាមទៅ30ក្រាមដើម្បីដាក់ដាំទឹកឲ្យពុះដាក់អំបិលបន្តិចដាំទឹក3យកទឹក1ហើយយកមកខ្ពុរមាត់ក្នុងមួយថ្ងៃចំនួន2ដងព្រឹកនិងពេលល្ងាចគ្រាប់ស្នាយយើងអាចប្រើធ្វើជាថ្នាំជួយបង្កើនចំណង់អាហារប្រើធ្វើជាថ្នាំសម្រាប់មេរោគក្នុងមាត់និងក្រពះពោះវៀនដោយយើងយកគ្រាប់របស់វាមកស្ងោរឲ្យឆ្អិនហើយបរិភោគចំពោះបរិមាណវិញគឺមិនកំណត់នោះទេស្រេចតែពុកម៉ែបងប្អូនអាចបរិភោគបានហើយស្លឹកស្នាយយើងក៏អាចយកមកដោះធ្មេញធ្វើឲ្យធ្មេញសបានផងដែររីឯចូលស្នាយវិញយើងក៏អាចយកមកព្យាបាលដើម្បីបំបត្តិអាការៈឈឺធ្មេញដោយយើងគ្រាន់តែយកចូលរបស់ស្នាយមកបន្តក់ត្រង់កន្លែងប្រហោងធ្មេញដែលឈឺ
មួយសន្ទុះនិងមានអាការៈធូរស្រាលមិនខានឡើយចំពោះវីដេអូមួយនេះក៏បានមកដល់ទីបញ្ចប់ផងដែរតើពុកម៉ែបងប្អូនអំពូមីងទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះអត្ថប្រយោជន៍របស់ស្នាយហើយតើពុកម៉ែបងប្អូនអំពូមីងទាំងអស់គ្នាធ្លាប់យកស្នាយធ្វើជាឱសថដើម្បីព្យាបាលរោគដែរឬទេហើយព្យាបាលទៅលើរោគអ្វីដែរហើយប្រសិនបើពុកម៉ែបងប្អូនអំពូមីងទាំងអស់គ្នាដឹងថាស្នាយអាចយកទៅធ្វើអ្វីបានលើសពីនឹងទៀតសូមមានជាមតិ comment នៅខាងក្រោមវីដេអូនេះផងជាចុងក្រោយនាងខ្ញុំក៏សូមអរគុណដល់ពុកម៉ែបងប្អូនអំពូមីងមាទាំងអស់គ្នាដែលខំតាមដានវីដេអូនេះតាំងពីដើមរហូតមកដល់ចប់សូមជូនពរឲ្យពុកម៉ែបងប្អូនអំពូមីងមាទាំងអស់គ្នាជួបតែសំណាងល្អនិងមានសុខភាពល្អចាំជួបនាងខ្ញុំនៅវីដេអូក្រោយៗទៀតអរគុណនិងសូមជម្រាបលា